បាទគោរពជាជួរពុកម៉ែបងប្អូនទាំងអស់ដែលកំពុងតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទអញ្ចឹងថ្ងៃនេះគឺថ្ងៃសុក្រទី29ខែ3ឆ្នាំ2024បាទអញ្ចឹងថ្ងៃហ្នឹងគឺខ្ញុំមានវីដេអូថ្មីមួយទៀតឲ្យដែលនិយាយទាក់ទងទៅនឹងការប្រើប្រាស់ធំទៅលើសัตว์ជាបន្តទៀតបាទដូចតែបងប្អូនដឹងស្រាប់ហើយវីដេអូរបស់ខ្ញុំមួយមួយគឺខ្ញុំតែងតែចែកទម្លេចចំណេះដឹងចែកជូនបងប្អូនដោយការប្រើប្រាស់ធំ ហើយនឹងតាក់ទងទៅនឹងសុខភាពសត្វរបស់យើងពីការថែទាំឲ្យរួចផុតពីជំងឺផ្សេងផ្សេងបាទអញ្ចឹងថ្ងៃនេះគឺខាងខ្ញុំមានថ្នាំមួយមុខដែលមានឈ្មោះថា Spedtinomecin បាទអញ្ចឹង Spedtinomecin 5%បាទអញ្ចឹងនៅពេលដែលបងប្អូនចិញ្ចឹមសត្វបងប្អូនអត់ដឹងអត់យល់ពីរបៀបនៃការប្រើប្រាស់ថ្នាំវាជារឿងមួយដែលពិបាកបាទពិបាកយ៉ាងម៉េចពិបាកដល់ថាពេលដែលសត្វយើងមានបញ្ហា ការដោះស្រាយរបស់យើងគឺអត់មានប៉ុន្តែពេលខ្លះមានដែរប៉ុន្តែការមានគឺនៅមានកម្រិតទៀបខ្លាំងអញ្ចឹងតើកាលណាមានកម្រិតទៀបខ្លាំងវាធ្វើឲ្យយើងនឹងវាជួបផលលំបាកទាក់ទងទៅនឹងការប្រើប្រាស់ធនាំទាំងអស់ហ្នឹងបាទអញ្ចឹងឯណេះកុំឲ្យបងប្អូនមានការសង្ស័យទាក់ទងទៅនឹងការប្រើប្រាស់ធនាំ Spetzino Machine 5%នេះខាងខ្ញុំក៏ចេញវីដេអូដើម្បី អឺចែកចម្លែកក៏ដូចជាប្រាប់ពិធីសាស្ត្រខ្លះៗតេតងទៅនឹងការប្រើប្រាស់ធនាំមួយមុខនេះបាទជីទូតជីទូទៅបងប្អូនតែតែមានបញ្ហាហើយបងប្អូនទៅទិញធនាំអញ្ចឹងពេលខ្លះឧទាហរណ៍តើឥឡូវគ្រូរបស់យើងមានបញ្ហាគ្រុនក្ដៅញ័រញាក់ខោយសាច់ដុំអីចឹងទៅពេលដែលបងប្អូនទិញធនាំមកបងប្អូនចាក់ជាទៅសម្រាប់តាមានពី3ខែក្រោយមានសត្វជ្រូកឬកគោនៅក្នុងផ្ទះរបស់យើងឬក្នុងត្រង់របស់យើងនឹង ចាប់តាមមានបញ្ហាមួយទៀតអញ្ចឹងតាមានបញ្ហាមួយទៀតបងប្អូនតាទិញថ្នាំមួយប្រភេទទៀតបាទដើម្បីយកមកចាក់ចាក់ជាហើយក៏ទុកថ្នាំនឹងចោលទៅអាមុននោះជាដែរតែទុកថ្នាំនឹងចោលអញ្ចឹងបងប្អូនយើងអត់ដឹងថាតើការប្រើប្រាស់ថ្នាំមួយមុខនេះវាត្រូវជំងឺអីខ្លះបាទអញ្ចឹងខ្ញុំឃើញច្រើនណាស់នៅរោងយើងពួកអីខ្ញុំតាមរោងនោះគឺខ្ញុំផ្គត់ផ្គង់ថ្នាំឲ្យខាងរោងធំធំមានរោងមានរោងតារោងជុករោងគោអីហ្នឹងក្រោលជុកក្រោលគោណា គេចាំរាប់រយក្បាលអញ្ចឹងខ្ញុំឃើញបងប្អូនកសិករយើងពេលខ្លះប្រើឆ្នាំតែម្ដងប្រើឆ្នាំម្ដងហើយទុកចោលតដល់ពេលស្បាត់ឈឺលើក្រោយទៅទិញតែឆ្នាំអីផ្សេងទៀតមកចាក់អញ្ចឹងតបងប្អូនយើងអត់ដឹងថាឆ្នាំហ្នឹងវាអាចត្រូវវាអាចអីអញ្ចឹងតបាទអញ្ចឹងអានេះគឺជារឿងមួយដែលយើងធ្វើឲ្យយើងគេហៅថាខាតបង់តក定ទៅនឹងការປາປາឆ្នាំពេលខ្លះឆ្នាំនៅរោងរបស់យើងនៅផ្ទះរបស់យើងមានហើយប៉ុន្តែយើងអត់ហ៊ានប្រើទេយើងខ្លាចវាអត់ត្រូវ យើងទៅរត់ទិញអាថ្នាំផ្សែងទៀតចឹងទៅបាទនៅពេលទៅទិញថ្នាំផ្សែងចាប់ដើមហ្នឹងយោមកគឺចាក់ម្ដងហើយម្ដងហើយចាក់ម្ដងជាម្ដងជាសាល់អាថ្នាំហ្នឹងទៅថ្ងៃក្រោយក៏ពិបាកទៅទៀតចឹងទៅទុកចោលវិញចឹងទៅបាទចឹងអានេះគឺយើងមានការបង្ហាញក៏ដូចជាច່າຍចំណេញប័ណ្ណវិសោធខ្លះខ្លះទៅតោងទៅនឹងស្ពេទីណូមេស៊ីនបាទចឹងស្ពេទីណូមេស៊ីននេះត្រូវបានប្រាប្រាស់គឺទៅលើកូនសត្វបាទចឹងកូនសត្វណាខ្លះដែលអាចប្រើស្ពេទីណូមេស៊ីននេះបាទ អញ្ចឹងហ្នឹងគឺយើងនិយាយពីសัตว์ជើង4វិញម្ដងបាទខ្ញុំនិយាយពីសัตว์ជើង4នេះមានគោក្បីបបែជីមបាទពួកអីពេលខ្លះកូនសัตว์នៅពេលដែលវាកើតកូនជ្រូកមកនៅកូនជ្រូកមួយទៀតពេលខ្លះគោបបៃគោក្បីបបែជីមហើយនៅក្នុងជ្រូកនេះពេលដែលកូនវាកើតមកច្រើនតែមានបញ្ហារាករាកពោះស្ករបាទរាកស្ករហើយរាកស្្អិតជាប់កគូតបាទអញ្ចឹងការព្យាបាលគឺ ប្របាកនៅក្នុងការព្យាបាលណាស់បាទអានេះតាក់តងទៅនឹងអជំងឺកុកស៊ីឌីយ៉ូឬក៏ជំងឺអីផ្សេងៗទៀតអញ្ចឹងតាក់តងនឹងរាកណាអញ្ចឹងតើកាលណាមានបញ្ហារាកអញ្ចឹងវាធ្វើឲ្យសัตว์នឹងស្គមទៅស្គមទៅជាប្រសិនគេកូនជ្រូកបាទបើកូនគោកូនក្បីមិនសូវជាមានបញ្ហាកូនជ្រូកកូនប៉ែនេះគឺខ្លាំងហ្មងពេលដែលកើតមកនោះចាប់ផ្ដើមកូនសัตว์របស់យើងនឹងរាករាកហើយរាកទៀតរាកទល់លងងាប់បាទអានេះតាក់តងនឹងកូនជ្រូកកូនប៉ែណា ចឹងទៅដែរកូនជូកូនប៉ែរបស់យើងនឹងរាកគឺបងប្អូនធ្វើការព្យាបាលចឹងបងប្អូនតាធ្វើការព្យាបាលហើយកូនស័តបងប្អូនត្រូវចាំអញ្ចឹងទៅដែរកូនជរូបកូនប៉ែកូនកូននឹងអឺរាកបងប្អូនចាក់ថ្នាំអញ្ចឹងតាចាក់យូយូទៅអាចនឹងងប់ដោយសារការប្រាស់ប្រាស់ថ្នាំរបស់យើងអានឹងសួរថាមូលហេតុអីមូលហេតុនៅពេលដែរកូនស័តពេលដែលយើងប្រាស់ប្រាស់ថ្នាំចូលទៅគឺហាងថាសាច់ដុំរបស់វា តែដុំវាវាអត់អាចទទួលយកថ្នាំដែលយើងចាក់នឹងបានទេយើងជំរឹះដែលល្អបំផុតនោះគឺមានតែប្រើថ្នាំបិច្រកបាទអញ្ចឹងតកតងទៅថ្នាំបិច្រកហ្នឹងគឺយើងគិតទៅដល់អឺ سپ ទីណូមីស៊ីន سپ ទីណូមីស៊ីននេះគឺត្រូវបានព្យាបាលក្នុងករណីដែលសត្វរាកបាទអញ្ចឹងយើងមិនបាច់និយាយថាកុកស៊ីដ្យូឬអ៊ូលីសាមកអីទេពួកយើងនិយាយតែเรียกប៉ុណ្ណឹងចុះបាទអញ្ចឹង سپ ទីណូមីស៊ីននេះគឺការពារទីជំងឺរាកកូនសត្វបាទ ការពៀរពីជំងឺរាកកូនសัตว์ហ្នឹងហើយរបៀបប្រើប្រាស់ហ្នឹងគឺយើងប្រើប្រាស់របៀបម៉េចបាទទី1បើសិនណាជាកូនសัตว์របស់បងប្អូនកើតភ្លាមភ្លាមមានជ្រូកមានគោកបីបបែឈាមបើសិនណាជាកើតភ្លាមភ្លាមទៅលើសัตว์ជ្រូកបាទឥឡូវយើងខ្ញុំនិយាយពីរឿងសัตว์ជ្រូកវិញម្ដងមុនសិនបាទបើសិនណាជាកូនជ្រូកហ្នឹងកើតភ្លាមយើងការពារការរាកគឺយើងច្របាច់បាទយើងបច្រកតាមមាត់ហើយយើងច្របាច់វាម្ដងបាទច្របាច់ម្ដងចឹងទៅ ហើយបតបមកទៀតអអាយុវាបាន3ថ្ងៃគឺយើងកំលឹកវាមកម្ដងទៀតបាទអញ្ចឹងយើងប្រើនឹងថ្ងៃកើតថ្ងៃទី1ហ្នឹងកើតភ្លាមគឺយើងប្រើម្ដង3ថ្ងៃក្រោយគឺយើងប្រើម្ដងទៀតបាទលើកទី1ហ្នឹងគឺយើងប្រើតែអច្របាច់តែម្ដងទេបាទយើងច្របាច់ម្ដងទៅព្រោះអានេះអានេះច្របាច់ម្ដងវាបាន2 cc អញ្ចឹង3ថ្ងៃក្រោយគឺយើងប្រើរបៀបនឹងម្ដងទៀតបាទតែ3ថ្ងៃក្រោយគឺយើងច្របាច់2ដងបាទឆ្លွက်ឆ្លွက်2ដងហ្នឹង យើងការពៀការរៀកបាទអានេះតកតងទៅនឹងកូនជ្រូកបាទចោះកូនគោវិញបាទអញ្ចឹងកូនគោនៅពេលដែលយើងប្រើដើម្បីការពៀការរៀកពីកូនសัตว์ហ្នឹងគឺយើងប្រើយើងស្កាត់3ដងបាទ3ដងវាស្មើនឹង6 cc ប្រមដងវាបាន2 cc យើងស្កាត់មួយឆ្វាច់ទៅ2 cc មួយទៀត2ទៀតវា4មួយទៀតវា3ដងវាស្មើនឹង6 cc អញ្ចឹងសម្រាប់កូនគោគឺយើងប្រើ3ដងបាទ อันนั้นតកតងទៅនឹងការការពារពីការរៀកកូនសัตว์ណាបាទកូនគោកូនកបីដូចគ្នាបាទអមិញផ្លិចផ្លិចប្រាប់រឿងកូនកបីបាទអញ្ចឹងដល់កូនប៉ប៉ែជីមវិញម្ដងប៉ប៉ែជីមគឺដូចជ្រุกអញ្ចឹងពេលតែកើតមកបងប្អូនច្រាំជាតិសកត់វាចូលមាត់ហ្នឹងតែម្ដងទេហើយដល់3ថ្ងៃក្រោយបានយើងសកត់2ដងទៀតបាទអានេះតកតងទៅនឹងអឺការការពារនៃជំងឺរៀករបស់កូនសัตว์បាទអញ្ចឹងអត់មានអីច្រើនទេតកតងនៅស្បិតទីណូមេស៊ីនបាទ អ៊ីចឹងសុខថាតើការកាពីនេះវាអាចតាការពីបានឬក៏អាចព្យាបាលបានដែរបាទអញ្ចឹងបើក្នុងករណីដែលកូនសัตว์របស់បងប្អូនបាទនេះយើងនិយាយជារួមណាបើសិនណាជាកូនសัตว์របស់បងប្អូននឹងឈឺមិនថាកូនឆ្កែអីទេបើសិនណាជាវារាកក៏យើងអាចព្យាបាលវាបានដែរយើងព្យាបាលរាកហ្នឹងគឺតកតទៅនឹងកូនជ្រូកហើយកូនជ្រូកហ្នឹងគឺយើងប្រើ សកាត់ម្ដងប៉ុន្តែក្នុងមួយថ្ងៃយើងប្រើ2ដងអាហ្នឹងការព្យាបាលតែលើកូនជ្រូកបាទកូនគោក៏យ៉ាងដែរយើងព្យាបាល2ដងកូនប៉ែក៏ព្យាបាល2ដងដដែលសម្រាប់កូនឆ្កែយើងព្យាបាលតែម្ដងទេបាទយើងសកាត់ម្ដងទៅហើយកូនគោអញ្ចឹងដែរកូនគោយើងបាញ់ចូលមាត់3ដងបាទម៉ាម៉ាម៉ាយើងទៅព្យាបាលម្ដងហ្នឹងគឺយើងសកាត់វាចូល3ដងព្រោះ3ដងវាស្មើនឹង6សេសសេហើយបាទ ចឹងយើងព្យាបាលក្នុងមួយថ្ងៃពីរដងទៅបាទចឹងតើតើនៅស្បិតទីណូមេស៊ីននេះបើនិយាយពីរឿងប្រសិទ្ធភាពវាបើយើងប្រើមុនពេលដែលសัตว์យើងមានការរាករោះយើងប្រើការពាគឺវាបានផលល្អបាទអានេះបានផលល្អហើយមួយទៀតក៏មិនដូចជ្រុកដូចអីក៏មិនអះអាងថាឲ្យបងប្អូនប្រើនេះទៅវាអាចការពារការរាកបាន100%ទេចឹងបងប្អូនត្រូវតែជម្រើសបងប្អូនគឺត្រូវតែប្រើវ៉ាក់សាំងដើម្បី ជាការប្រពំគេថាបំពេញបន្ថែមភាសាអង់គ្លេសហ្នឹងគឺយើងត្រូវចាក់ទៅលើកូនជ្រូកហ្នឹងដើម្បីអឺឲ្យប្រកាសថាវាអាចការពារបាន100%ឬក៏90%ប៉ុន្តែវាក់សាំងទាំងអស់គឺអត់អាចការពារបាន100%ទេវាខ្ពស់បំផុតអាចបាន90%ហ្នឹងគឺខ្ពស់ហើយបាទអានេះទាក់ទងទៅនឹងការការពារបាទអញ្ចឹងស្ប៉ិចទីណូមមេស៊ីនរបស់ ខ្ញុំនេះគឺអត់មានអីច្រើនទេមានតែប៉ុណ្ណឹងមានតែប្រើការពៀដើម្បីហើយមានតែប្រើការពៀការរៀកហ្នឹងដើម្បីតុបស្កាត់ទៅលើជំងឺសម្រាប់កូនសัตว์ដែលបកឲ្យកូនសัตว์រៀកទាំងអស់ហ្នឹងបាទអញ្ចឹងក៏សូមអរគុណផងដែរសម្រាប់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំមួយនេះហើយមួយទៀតបាទសាសនាជិបងប្អូនត្រូវការថ្នាំទាំងអស់នេះគឺមានលក់នៅតាមដេប៉ូដែលចិត្តបងប្អូនបាទ យើងឆ្នាំណាដែលមានលុកនៅចិត្តកលាយបងប្អូនគឺខ្ញុំប្រាប់មានលេខចិត្តកលាយបងប្អូនហើយអញ្ចឹងបើសិនណាជាបងប្អូនរត់ទិញអនបានទេបងប្អូនអាចខលកំងពីខាងខ្ញុំបានហើយខាងខ្ញុំក៏មានដាក់លេខទូរស័ព្ទនៅខាងក្រោមវីដេអូនេះដើម្បីឲ្យបងប្អូនយើងតាក់ទងក៏ដូចជាខលសួរអំពីបញ្ហាក៏ដូចជាការប្រើប្រាស់ថ្នាំឲ្យលឹងសុខភាពសัตว์អីផ្សេងផ្សេងបាទមិនទិញក៏អាចសួរបានដែរបងប្អូនបាទសំខាន់ឲ្យតែបងប្អូនសួរគឺខាងខ្ញុំប្រាប់ហើយបាទអញ្ចឹងផលិតផលនេះគឺវាមកពីប្រទេសយួនទេហើយ បាទនិយាយពីរឿងប្រសិទ្ធភាពរបស់វាគឺល្អមែនតើបាទខ្ញុំមិនអត់មានតែកាន់យើងឯខាងយួនទេណាប៉ុន្តែថ្នាំណាល្អគឺខ្ញុំប្រាប់ថាល្អថ្នាំណាដែលប្រសិទ្ធភាពវាមិនសូវល្អគឺខាងខ្ញុំប្រាប់ថាមិនសូវល្អទៅតាមនឹងតើពួកឯងខាងខ្ញុំមានការប្រើប្រាស់ថ្នាំទៅលើសัตว์ផ្ទាល់អញ្ចឹងរាល់អគុណភាពរបស់ថ្នាំនីមួយៗហ្នឹងគឺខាងខ្ញុំដឹងច្រើនបាទមិនដឹងទាំងអស់ទេណាអាចនឹងដឹងច្រើនជាងបងប្អូនដោយសារខ្ញុំលុបហើយនឹងខ្ញុំប្រើទៅលើសัตว์ទៀតអញ្ចឹងដឹងច្រើនមែនតើបាទ ហើយដេប៉ូណាក៏ដោយបាទស្នាជិបងប្អូនទៅរកទិញបើដេប៉ូនោះគឺជាដេប៉ូបែបស័តហើយគាត់ដើរព្យាបាលទៅតាមភូមិតាមតំបន់បងប្អូនទៅវិភាសាមួយគាត់ទៅគឺគាត់អាចផ្ដល់ប្រសិទ្ធផលឲ្យបងប្អូននឹងគឺត្រូវបាទដោយសារគាត់មានប័ណ្ណពិសោធន៍តកតងទៅនឹងការប្រើប្រាស់ថ្នាំផ្ទាល់អញ្ចឹងបាទដេប៉ូមកចំនួនតូចក៏គាត់អឺអត់មានប័ណ្ណពិសោធន៍អញ្ចឹងយើងក៏អត់អាចបន្ទោសថាដេប៉ូរបស់គាត់អន់ដែរដោយសារប័ណ្ណពិសោធន៍របស់គាត់មានតិច្ចអញ្ចឹង បាទយើងចង់បានច្រើនពីគាត់ក៏គាត់នឹងបានអីចែកម្លេចឲ្យយើងដែរបាទហ្នឹងតើក្នុងបទពិសោធន៍ហ្នឹងណាបាទក៏សូមអរគុណជាថ្មីម្ដងទៀតសម្រាប់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទថ្ងៃនេះបាទអញ្ចឹងថ្ងៃនេះខែនេះគឺខែ3ហើយហើយក៏ដាច់ខែ3ដែរអញ្ចឹងឈានដល់ខែ4ក៏ចូលដល់ពេលចូលឆ្នាំប្រពៃនីជាតិខ្មែររបស់យើងដែរអញ្ចឹងក្រុមដំណើរកសានរបស់បងប្អូនទៅទីចិត្តទីឆ្ងាយក៏សូមឲ្យបងប្អូនជួប អរសំណុកសុខសบายតាមផ្លូវទាំងទៅហើយនិងមកហើយមួយទៀតក៏សូមជូនពរបងប្អូនផងដែរឲ្យមានអសុភមង្គលល្អនៅក្នុងครូសាក្នុងពេលបន្តចូលឆ្នាំថ្មីនេះបាទសូមអរគុណសូមជម្រាបលា